ើខ្ញុំបាទសកលតីសូមជម្រាបសួរទូរទស្សនិកជនដែលកំពុងទស្សនាទូរទស្សន៍សង្គ្រោះជាតិអនឡាញជាទីគោរពនិងជាទីមេត្រីបាទពីកម្មវិធី7នាទីជួបជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅថ្ងៃនេះបាទកិច្ចពិភាក្សារបស់យើងនឹងលើកយកប្រធានបទស្ដីអំពីថាតើកម្ពុជាគួរតែពង្រីកសាលារៀនបន្ថែមដល់កុមារឬមួយក៏ពង្រីកពន្ធនាគារសម្រាប់មនុស្សចាស់បាទដែលមានវាគ្មិនកិត្តិយសរបស់យើងចូលរួមនៅថ្ងៃនេះគឺអាយដមជៀមចាន់នីលោកជាសមាជិកគណៈកម្មការជំនាញទី4នៃរដ្ឋសភាបាទនឹងជាអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ធំមកពីគណៈបកសង្គ្រោះជាតិបាទសូមជម្រាបសួរអាយដមជៀមចាន់នីបាទអរគុណជម្រាបសួរបាទបាទអាយដមយើងដឹងហើយថាកន្លងមកកម្ពុជាកំពុងតែកង្វះពាក់ព័ន្ធទៅនឹងសាលារៀនទៅដល់កុមារតូចៗនៅតាមទីជនបទដោយឡែកថ្មីៗនេះរដ្ឋាភិបាលប្រហែលជាមានគម្រោងប្រកាសថាពង្រីកពន្ធនាគារបន្ថែមទៀតសម្រាប់ដាក់មនុស្សតាមទស្សនៈអាយដមផ្ទាល់ថាតើសម្រាប់ស្ថានភាពរបស់កម្ពុជាពេលនេះគួរតែពង្រីកសាលារៀនទៅដល់កុមារតូចៗនៅតាមទីជនបទឬមួយក៏ត្រូវពង្រីកពន្ធនាគារបន្ថែមដាក់មនុស្សអាយដមបាទបាទអរគុណខ្ញុំសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ទាំងនៅក្នុងនិងក្រៅប្រទេសបាទខ្ញុំជាម្ចាស់នីអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ធំនឹងជាសមាជិកគណៈកម្មការជំនាញទី4នៃរដ្ឋសភាបាទហើយចុះជាសមាជិកអចិន្ត្រៃយ៍គណៈបកសង្គ្រោះជាតិផងដែរអរគុណណាស់ចំពោះសំណួរនេះគឺល្អខ្ញុំគិតថាបងប្អូនយើងឆ្លើយដូចខ្ញុំដែរគ្មាននរណាទៅពង្រីកគុកទេគឺសំខាន់គឺយើងត្រូវពង្រីកការអប់រំនឹងឯងបាទពីព្រោះការអប់រំសំខាន់ណាស់យើងមិនអាចធ្វើមួយថ្ងៃបានទេជាពិសេសធនធានមនុស្សយើងធ្វើរាប់ឆ្នាំបាទរាប់ឆ្នាំប្រហែល10 20 30ឆ្នាំណាបាទដើម្បីឲ្យប្រទេសមួយមានអ្នកចេះដឹងច្រើនគឺថាប្រទេសនឹងអាចរីកចម្រើនជឿនលឿនបាទដូច្នេះគឺថាការយល់ឃើញរបស់រដ្ឋាភិបាលថាគួរតែពង្រីកគុកច្រើនជាងការបរិការសិក្សានឹងខ្ញុំដូចជាអត់យល់ចំនេះបាទអត់ទទួលយកបានទេបាទបាទអាយដមអរគុណអាយដមសម្រាប់ស្ថានភាពកម្ពុជាពេលនេះថាតើអាយដមថាតើហេតុអ្វីបានជារដ្ឋាភិបាលបច្ចុប្បន្នត្រូវតែពង្រីកសាលារៀនបន្ថែមសម្រាប់កុមារហើយថាតើគម្រោងប្រហែលមានការពង្រីកពន្ធនាគាររបស់រដ្ឋាភិបាលពេលនេះថាវាជាឥទ្ធិពលអាក្រក់បែបណាហើយជាផ្ដល់សញ្ញាវិជ្ជមានបែបណាសម្រាប់កម្ពុជានាពេលបច្ចុប្បន្នអាយដមបាទរដ្ឋាភិបាលត្រូវតែផ្ដោតយកចិត្តទុកដាក់ទៅលើការពង្រីកការសិក្សាបាទពាក្យដែលថាពង្រីកសាលារៀននឹងមិនមែនមានន័យថាពង្រីកតែអគារទេបាទតាមការយល់របស់ខ្ញុំណាគឺពង្រីកវិស័យនឹងណាត្រូវធ្វើម៉េចឲ្យគ្នានេះគ្នាមានឱកាសចូលរៀនណាដោយរដ្ឋធម្មនុញ្ញនៃព្រះរាជាចក្រកម្ពុជាយើងបានបង្ហាញឲ្យមាត្រា68នេះរដ្ឋជាអ្នកផ្ដល់កិច្ចការអប់រំណាដល់បឋមសិក្សាមធ្យមសិក្សានិងសាលារៀនសាធារណៈសម្រាប់ប្រជាពលរដ្ឋគ្រប់រូបដែលអត់បង់ថ្លៃបាទប្រជាពលរដ្ឋគ្រប់រូបត្រូវបានទទួលការអប់រំយ៉ាងតិច9ឆ្នាំរួចផុតពីនឹងទៀតទៅយើងរោគរៀនខ្លួនយើងមកដូចនៅក្រៅប្រទេសអីគេថាគេរៀបចំឲ្យកូនចៅគេរៀនបានល្អណាស់មួយទៀតក្រៅពីនឹងគេថាយើងរដ្ឋនឹងត្រូវរៀបចំឲ្យមានការហ្វឹកហាត់ខាងជំនាញផ្សេងផ្សេងដើម្បីឲ្យស្របទៅតាមទីផ្សារបច្ចុប្បន្ននេះនិងបច្ចេកវិទ្យាដែលជឿនលឿនហ្នឹងបាទប្រទេសមួយតែគ្មានការជឿនលឿនខាងអស់នឹងទេគឺអ្នកវិនិយោគទុនគេចូលមកគាត់គេមិនដឹងប្រើអ្នកណាដែរបាទតែគេយកតែគ្នាគេមកទេនេះជារឿងសំខាន់សម្រាប់រដ្ឋាភិបាលហើយចំពោះវិស័យដូចលោកសួរខ្ញុំថាអ្នកការពង្រីកពន្ធនាគារនោះការដែលយើងពង្រីកពន្ធនាគារធំនឹងសម្ដែងឲ្យឃើញថាប្រទេសនឹងអត់ល្អទេបាទគឺថាប្រទេសនឹងពោពេញទៅដោយអំពើអយុត្តិធម៌ហើយបានទៅពង្រីកគុកវិញនោះបាទបាទខ្ញុំយល់ឃើញអញ្ចឹងបាទបាទអាយដមខ្ញុំបាទចង់សួរអាយដមបញ្ជាក់បន្តិចទៀតអាយដមពាក់ព័ន្ធទៅនឹងចំនួនអ្នកជាប់ពន្ធនាគារកាន់តែមានចំនួនច្រើនទៅច្រើនទៅនៅក្នុងពន្ធនាគារអាយដមអាយដមថាតើមូលហេតុអ្វីបានជាកម្ពុជាមានទណ្ឌិតកាន់តែមានចំនួនច្រើនឡើងច្រើនឡើងនៅក្នុងពន្ធនាគារអាយដមបាទបាទបញ្ហានេះយើងមើលឃើញថាការដែលកំណើនអ្នកជាប់ពន្ធនាគារកាន់តែកើនឡើងគឺថាទី1ប្រទេសនឹងអត់មានការងារធ្វើទី2គឺគ្រឿងញៀននឹងវាយលុកកន្លែងខ្លះលក់ដូចលក់ទំនិញធម្មតាទៅហើយណាចាប់ដូចយើងវែកចោចចាប់ទៅក៏មកវិញចាប់ទៅមកវិញទី2ទៀតគឺលបែងស៊ីសងបាទនៅចិត្តសាលារៀនអីឃើញមានទូហ្គេមទូអីបាទហើយលបែងភ្នាល់នេះនឹងជាបុព្វហេតុធ្វើឲ្យមនុស្សអត់លុយអត់កាក់ខ្លាយខ្លួនទៅជាអ្នកចោចឆក់ចោចប្លន់បាទ
មួយទៀតគឺការអនុវត្តច្បាប់មិនបានត្រឹមត្រូវបាទគឺថាទៅធ្វើបាបប្រជាពលរដ្ឋក្រីក្រគ្នាយកផ្ទះយកសំបែងយកទឹកយកដីគ្នាហើយចាប់គ្នាដាក់ពន្ធនាគារទៀតដូចជាប្រជាពលរដ្ឋខ្លះគ្នាទៅរោអស់រោឈើអីតិចតួចចាប់គ្នាដាក់ពន្ធនាគារថ្មីថ្មីនេះរដ្ឋាភិបាលរកឃើញ 70,000 ម៉ែត្រគីបបាទហើយគ្មានចាប់ពីណាបានម្នាក់ទេណាព្រោះសពថ្ងៃនេះខ្ញុំនៅខាងមណ្ឌលកំពង់ធំខ្ញុំនឹងទៅចាប់ធ្វើបាបគ្នាដឹកសរអីទីទួចមកធ្វើផ្ទះធ្វើសបែកអស់នឹងហើយណាដែលជាមូលហេតុធ្វើឲ្យអ្នកដែលជាប់ពន្ធនាគារនឹងកាន់តែច្រើនទៅច្រើនទៅបាទអាយដមមានន័យថាចំនួនអ្នកជាប់ពន្ធនាគារនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នមិនមែនសិតតែរឿងជាប់ដោយអយុត្តិធម៌ទាំងអស់អាយដមមែនទេបាទខ្ញុំយល់ឃើញយ៉ាងដែរដូចខ្ញុំបញ្ជាក់ថាខ្ញុំធ្លាប់ជាប់ពន្ធនាគារដែរធ្លាប់ដឹងរឿងមួយចំនួនដែរគឺថាអ្នកខ្លះស្លូតត្រង់ទេប៉ុន្តែដោយសារតែការអនុវត្តច្បាប់របស់តុលាការយើងជាពិសេសចៅក្រមយើងនឹងអាចបានត្រឹមត្រូវទៅតាមគតិច្បាប់បាទសំអាងទៅលើគេហៅថាសចោណសំអាងទៅលើអ្នកមានអំណាចសំអាងទៅលើមានលុយគឺកាត់ហុចតុលាការនេះភាកតិចណាស់ដែលថាទៅតាមស៊ើបអង្កេតរឿងដល់មូលដ្ឋានដល់កន្លែងកើតហេតុគឺអត់ទេកាត់ទៅតាមកតាតែម្ដងបាទនេះហើយជាបញ្ហាអយុត្តិធម៌សម្រាប់អ្នកដែលជាប់ពន្ធនាគារខ្លះបាទអាយដមយល់ឃើញថាកម្ពុជាពេលនេះគួរតែធ្វើយ៉ាងដូចមួយដាច់ដើម្បីបញ្ជាបញ្ហាទាំងអស់នេះកើតមាននៅក្នុងសង្គមបច្ចុប្បន្នអាយដមកម្ពុជាត្រូវរៀបចំបាទរៀបចំពង្រឹងនីតិរដ្ឋមានន័យថាពង្រឹងផ្លូវច្បាប់ការអនុវត្តច្បាប់កុំផ្អែកទៅលើអ្នកមានលុយកុំផ្អែកទៅលើអ្នកមានអំណាចបាទជាដើមហើយដូចខ្ញុំបញ្ជាក់ទាំងថាបើយើងធ្វើអញ្ចឹងឥឡូវនេះខ្ញុំឃើញសង្កេតឃើញនយោបាយលុកដៃចូលទៅក្នុងកិច្ចការគេហៅថាតុលាការបាទណាដោយភាពអយុត្តិធម៌មែនទែនចំពោះមន្ត្រីអ្នកដឹកនាំសមាជិកមួយចំនួនរបស់គណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិចាប់គ្នាដាក់គុកដូចជាលោកហុងសុខួរលោកអ៊ុំសំអាងលោកមីសវណ្ណរាជាដើមនិងគ្នាយើងមួយចំនួនទៀត8 9 ដល់10នាក់ហ្នឹងអត់មានខុសអីសោះបំពេញច្បាប់រដ្ឋធម្មនុញ្ញមានចែងមាត្រា80ចែងបាទតន់ដកសិទ្ធិពួកនឹងពីកាលដកសិទ្ធិអាយដមទាំងអស់នឹងពីកាលទៅចាប់គាត់ណាដូច្នេះគួរពង្រឹងនីតិនេះទេនៅការអនុវត្តច្បាប់បាទទីកម្ពុជានឹងបាទអាយដមងាកមកគណៈបកសង្គ្រោះជាតិវិញម្ដងអាយដមថាតើគណៈបកសង្គ្រោះជាតិមានយុទ្ធសាស្ត្រនិងយុទ្ធវិធីបែបណាដើម្បីធ្វើឲ្យបរិយាកាសទាំងនៅក្នុងពន្ធនាគារល្អប្រសើរហើយរិះរកវិធានការបែបណាដើម្បីជួយលើកកម្ពស់ទៅដល់វិស័យអប់រំជាពិសេសកុមារតូចៗនៅតាមទីជនបទដើម្បីធ្វើឲ្យមានទំពាំងស្នងឫស្សីនៅក្នុងប្រទេសកម្ពុជាទទួលបានប្រសិទ្ធភាពខ្ពស់អាយដមបាទដើម្បីឲ្យចំនួនអ្នកជាប់ពន្ធនាគារថយចុះបាទយើងត្រូវរៀបចំគោលការណ៍មួយចំនួនណាដូចខ្ញុំបានជម្រាបចឹងថាបើអង្គុយបក់តែផ្សែងនឹងដឹងស្មានាចប់ទេយកទឹកទៅលុតអាភ្លើងនោះទៅដល់តែវាអស់ភ្លើងទៅអត់ផ្សែងទេអញ្ចឹងបាច់បក់ផ្សែងទេមានន័យថាគណៈបកសង្គ្រោះជាតិនៅពេលដែលយើងគ្រប់គ្រងរដ្ឋគឺថាវិស័យអប់រំសំខាន់ណាបាទយើងរៀបចំឲ្យកុមាររបស់យើងនឹងមានឱកាសចូលរៀនសិទ្ធិទទួលការអប់រំស្មើគ្នាណាយើងរៀបចំឲ្យមានការហ្វឹកហ្វឺនជាជំនាញជាគេហៅថាធ្វើម៉េចឲ្យទៅតាមទំនើបកម្មទីផ្សារបច្ចុប្បន្នបាទហើយផ្នែកច្បាប់គឺថាយើងពង្រឹងច្បាប់ការអនុវត្តច្បាប់បាទបុគ្គលម្នាក់មានសិទ្ធិស្មើគ្នាទោះបីមន្ត្រីក៏ដោយណាប្រជាពលរដ្ឋក៏ដោយគឺថាត្រូវចំពោះមុខច្បាប់ហើយមែនគេថាតែមាត់ដូចរាល់ថ្ងៃទេបាទណានេះជាគោលនយោបាយត្រួសដោយចំនួនដែលពាក់ព័ន្ធនឹងកូតាអប់រំនិងការពង្រឹងច្បាប់ហ្នឹងរបស់គណៈបកសង្គ្រោះជាតិបាទអាយដមជាចង់បញ្ចប់អាយដមមានសារអ្វីផ្ដាំផ្ញើទៅបងប្អូនជនរួមជាតិរបស់យើងពាក់ព័ន្ធកិច្ចពិភាក្សានេះអាយដមបាទបាទជាចុងក្រោយក្នុងនាមខ្ញុំជាអ្នកតំណាងរាស្ត្រខ្ញុំសូមអំពាវនាវដល់បងប្អូនទាំងអស់ទាំងក្នុងនិងក្រៅប្រទេសមេត្តាធ្វើយ៉ាងម៉េចដើម្បីរួមសាមគ្គីគ្នាការពារប្រទេសជាតិយើងទឹកដីអង្គរដ៏កំសត់នៃយើងនេះជាពិសេសសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ជំរុញទៅធ្វើអត្តសញ្ញាណប័ណ្ណបាទទី1ទី2ខែ9ខាងមុខនេះនឹងមានការចុះឈ្មោះបោះឆ្នោតដែរបាទដូច្នេះសូមអញ្ជើញអំពាវនាវណាដល់ក្មួយបងប្អូនទាំងអស់នៅប្រទេសថៃក្តីនៅប្រទេសកូរ៉េខាងត្បូងក្តីនិងនៅលើពិភពលោកក្តីដែលទៅជាកម្មករណាសូមអញ្ជើញត្រឡប់មកដើម្បីចុះឈ្មោះហើយមកប្រជុំបិណ្ឌផងប្រយ័ត្នដូនតារកអត់ឃើញអាហ្នឹងគឺយើងហ៎ហើយចុះឈ្មោះបោះឆ្នោតសំខាន់ណាស់បាទគោលការណ៍ប្រជាធិបតេយ្យណាការបោះឆ្នោតគឺជាគ្រឹះនៃលទ្ធិប្រជាធិបតេយ្យ
ណាដូចជាគឺថាសូមអំពាវនាវប៉ុណ្ណេះបាទបាទអរគុណអៃដមដោយសារតែពើវេលាបានរំកិលមកដល់ទីបញ្ចប់ហើយខ្ញុំបាទសូមថ្លែងអំណរគុណអៃដមយ៉ាងជ្រាលជ្រៅដែលបានផ្ដល់ឱកាសឲ្យខ្ញុំបាទធ្វើកិច្ចពិភាក្សាជុំវិញកម្មវិធីនេះបាទខ្ញុំបាទសូមជម្រាបលាសូមអរគុណណាសូមអរគុណមែនទែនបាទអរគុណណា